បាទជំរាបសួរបងប្អូនបងប្អូនបាទថ្ងៃនេះមានខ្នាយពិសេសមួយបាទខ្នាយពិសេសពិសេសនេះជាប្រភេទខ្នាយមេវងផ្កាយក្បាលបាទមានគូខ្នាយមេវងផ្កាយក្បាលពិសេសមែនទែនបាទនេះជាប្រភេទខ្នាយមេវងផ្កាយក្បាលគាត់នឹងកាន់បាសរោងបាទពិសេសមែនទែនតែម្ដងបាទពិសេសហើយមកមានជុំកន្លងមកគូដែរបាទជុំកន្លងជារបស់ខ្មែរពិតពិតបាទនៅខាងភ្នំព្រិចបាទបងប្អូននេះជុំកន្លងខាងភ្នំព្រិចបងឥឡូវមកដល់មណ្ឌលគិរីហើយពិសេសមែនទែនតែម្ដងបាទជុំនេះបាទអូញ័រដៃហ៎កាន់ញ័រដៃតែម្ដងបាទបាទកាន់ញ័រដៃបងប្អូននេះពិសេសគូគាត់បាទគូគាត់ពិសេសមែនទែនតែម្ដងបាទហើយថ្មសំលៀងខ្ញុំຕົកប្រើហើយថ្មសំលៀងជុំកន្លងខ្ញុំຕົកប្រើបាទពិសេសមែនទែនបាទមកសំលៀងក៏ចិត្តជុំដែរពិសេសព្រឺសវលបាទកាន់កាយក្បាលហើយនឹងជុំកន្លងនេះព្រឺសវលតែម្ដងបាទពិសេសណាស់បាទហើយបានខ្នាយជនជាតិដែរគាត់មិនដឹងជាគាត់ដាក់ជាប់អីនៅចុងឡើងឥឡូវលែងទៅស្អិតទៅជារឹងនេះខ្នាយជនជាតិគាត់បិទជាប់បាទគាត់បិទជាប់ទៅពេលអញ្ចឹងទៅជារឹងអស់មិនទាន់កាត់ចេញផងបាទនេះជាខ្នាយតៃសាបាទរបស់នៅខាងភ្នំព្រិចព្រៃមាសបាទនៅចុងផ្លាស់បាទបងប្អូននេះពិសេសមែនទែនបាទជុំកន្លងរបស់ខ្មែរយើងមានទេបងប្អូនបាទនេះបងមើលបាទតាន់ច្រើនបាទតាន់ត្រឹមនេះបាទតាន់ប៉េះតែម្ដងនេះធ្វើមេដាយខ្ញុំតែម្ដងតាន់ថា 90% ចុះបាទហើយមានដុំរះបាទដុំរះហើយស្អាតមែនទែនខ្ញុំកាន់ញ័រដៃតែម្ដងបាទនេះតាន់ប៉េះដូចគ្នាបាទតាន់ធំនេះដូចគ្នាបាទពិសេសមែនទែនជុំកន្លងនេះបាទជុំបានជុំកន្លងពីបងប្អូនជនជាតិមកមកគូហើយនឹងខ្នាយកាយក្បាលមកមកគូពិសេសមែនទែនឥឡូវវាព្រេង9តិចហើយបាទហើយនឹងមានខ្នាយជុវមកគូពិសេសខ្នាយជុបាទបាទខ្នាយជុវមកគូអាយជាមួយនឹងថ្មសំលៀងបាទថ្មសំលៀងគាត់បាន11ទេបាទនេះថ្មសំលៀងខ្ញុំដោះសាប៊ូឲ្យលាងទឹកទៅសស្គូអេមបាទបាទណានេះបាត់ខ្លួនស្អុយហើយគាត់មានថ្មសំលៀងតែមួយទេគេរើសបានតែថ្មសំលៀងមួយនឹងមកគូទេហើយនេះប្រភេទនៃវងកាយក្បាលអត់យកថ្មសំលៀងទេដោយថាថ្មសំលៀងផងគាត់ជុំកន្លងអញ្ចឹងអត់បានយកថ្មសំលៀងទេយកតែប្រភេទកាយក្បាលនឹងមកបាទហើយចំណែកជុំកន្លងនេះវិញថ្មសំលៀងគាត់ខ្ញុំຕົកប្រើខ្លួនឯងទេអញ្ចឹងបងប្អូនខ្ញុំចែកជាវតែជុំកន្លងទេបាទមកគូតែម្ដងបាទពិសេសហ่ะមកគូអូពិសេសមែនតើបងតាមតែញាក់បាយកថាតែម្ដងបាទបងប្អូនសូមអរគុណ